សត្វទាំងឡាយតែងកើតទៅតាមយថាកម្មនេះយថាកម្មនមស្មានខ្លឹមសារប៉ុណ្ណាមិនមែនកើតដោយសារហេតុអីគឺគឺកើតទៅតាមយថាកម្មយថាកម្មប្រែថាតាមសំគួរដល់អំពើតាមសំគួរដល់អំពើនឹងកើតតាមសំគួរដល់អំពើសត្វទាំងឡាយកើតតាមសំគួរដល់អំពើនឹងយថាកម្មប្រែថាតាមសំគួរដល់អំពើតើតាមសំគួរដល់អំពើនៃជនណាកើតតាមសំគួរដល់អំពើនៃកនៃអំពើរៀងរៀងខ្លួននៃបុគ្គលម្នាក់ម្នាក់អត់មានកម្មរបស់ជនណាទេគឺកម្មរបស់ខ្លួនជាតិនេះកើតឡើងអាស្រ័យនឹងកម្មចាស់ជាតិមុនដែលខ្លួនបានធ្វើហើយជាតិខាងក្រោយបន្តអំពីជាតិនេះដែលនឹងកើតឡើងថ្មីអាស្រ័យនឹងកម្មជាតិនេះដែលខ្លួនបានធ្វើហើយតាមសំគួរដល់អំពើចង់និយាយថាអញ្ចឹងហើយចុះអំពើនឹងអ្វីគេទៅកម្មៈប្រែថាអំពើបានដល់ការប្រព្រឹត្តការប្រព្រឹត្តការអនុវត្តបើប្រព្រឹត្តល្អទៅគេហៅអំពើល្អបើប្រព្រឹត្តអាក្រក់ទៅហៅអំពើអាក្រក់តាមសំគួរដល់អំពើនរណាធ្វើមិនបានចឹងមិនមានទេវតាមិនមានព្រំឬក៏មិនមានព្រះឥសូរព្រះនរាយណ៍ឬក៏ជនណាម្នាក់ក្នុងលោកបង្កើតសត្វទេឬចែកវណ្ណៈសត្វទេគឺសត្វកើតឡើងតាមសំគួរនៃកម្មរបស់ខ្លួនកម្មនេះឯងវាជាឧបនិស្ស័យសម្រាប់បន្តពេលវេលារបស់សត្វទាំងឡាយក្នុងសង្សារវដ្តនេះហូរទៅមិនដាច់ដូចទឹកហូរដែលមិនចេះវិលទៅមុខរហូតវិញយានប្រតិទៅខាងមុខរហូតក្នុងសង្សារមិនបានវិលទេឬផ្លាស់រហូតចិត្តផ្លាស់រហូតអញ្ចឹងចាំចាំចាំស្ដាប់ការបកស្រាយអំពើគឺជាតួកម្មកុសលកុសលកម្មអំពើល្អអកុសលកម្មអំពើអាក្រក់អកុសលកម្មអំពើអាក្រក់យើងបានចេះដឹងទាំងអស់គ្នាហើយដោយចាប់ទៅជាកាយកម្មមាន3ដោយចៃកម្មមាន4មនោកម្មមាន3អំពើគឺការប្រព្រឹត្តទៅនៃកាយហើយកាយកម្មដូចជាយ៉ាងការសម្លាប់សត្វការសម្លាប់សត្វដោយកាយសម្រាប់ដោយកាយដោយទឹកជាយើងប្រើទីទៅក៏សត្វនោះវាសម្រាប់ដោយកាយដែរបានគេហៅកាយកម្មការលួចប្រតិអំពើនេះតែងសម្រាប់ដោយកាយលួចដោយខ្លួនឯងប្តីត្រូវគេឲ្យទៅលួចក្តីរបស់ទាំងអស់នោះតែបានមកគឺដោយកាយសម្រាប់ដោយកាយហើយកាយកម្មការទៅចាប់រំលោភនៅកូនស្រីគេប្រពន្ធគេឬក៏ស្ត្រីទៅប្រឡែងប្តីគេការប្រព្រឹត្តខុសក្នុងកាមទៅដោយសេវនកិច្ចក៏អាស្រ័យនឹងកាយទាំងអស់កាយជាប្រដាប់ជាគ្រឿងសម្រាប់នេះគេហៅកាយកម្មអំពើទាំង3ហ្នឹងវាសម្រាប់ដោយដៃដោយជើងដោយកាយកម្មបានហៅកាយកម្មមាន3យ៉ាងហៅកាយកម្ម3នៅចៃកម្ម4ការនិយាយកុហកកិរិយាពោលពាក្យកុហកបោកប្រាស់ញុះញង់បំបែកបំបាក់ទីប្រតិចលើមួយមួយថោកគុណដតីនឹងការនិយាយលេងសើចសុទ្ធតែសម្រេចឡើងដោយសម្ដីបើវាចាជាគ្រឿងសម្រេចបានចាត់ថាវិច័យកម្មព្រោះសម្រេចដោយសម្ដី4យ៉ាងហ្នឹងកុហកញុះញង់បំបែកបំបាក់ជេរប្រតិចនិយាយពីអប្រយោជន៍នេះជាវិច័យកម្មផ្នែកខាងអកុសលដោយបានសិក្សាទៅរៀនរាល់ថ្ងៃមនោកម្ម3មនោកម្ម3សម្លឹងរំទៅចង់បានទ្រព្យជនដទៃមកធ្វើជាទ្រព្យខ្លួនអានឹងបានន័យថាយើងចង់បានរបស់គេឃើញអ្វីដែលគេមានហើយខ្លួនឯងក៏មិនកលេចពេកចង់បាននឹងហើយអតិជាអត់ចិត្តអោនទៅចង់បានវត្ថុរបស់ជនដទៃធ្វើជារបស់ខ្លួនហើយអតិជាមានគំនិតចង់វាចង់ឆក់ ថាមនោកម្មគួរសម្រេចដោយផ្លូវចិត្តសំដីមិនបានពេលនិយាយថាកាយមិនបានកម្មយកទេតែមិនមានចិត្តជាគ្រឿងគិតអង្គុយស្ងៀមតែមិនមានគំនិតចង់បានជួនកាលវាកើតឡើងពេលអង្គុយផងក៏សិនតែមានឬយើងដើរទៅណាចឹងទៅនឹកស្នោឬយើងដេកនៅក្នុងផ្ទះយើងនឹកស្នោទៅហើយចង់បានមកអញ្ចឹងបានថាមនោកម្មព្រោះវាសម្រេចដោយចិត្តគុំនុំជាបាបគុំនុំការគុំគួនបតាលមានគំនិតព្យាបាទចាប់ចំពោះសត្វដទៃក្រៅអំពីខ្លួនឲ្យគេដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់ទៅនៅជីវិតឬសវិញ្ញាណិកៈទ្រព្យអវិញ្ញាណិកៈទ្រព្យរបស់មានវិញ្ញាណគ្មានវិញ្ញាណដែលជាវត្ថុដែលជារបស់របស់គេគេមានគំនិតចង់បំផ្លាញដូចជាមានគំនិតគិតថាដិតស្រែវាដិតផ្ទះវាបំផ្លាញដំណាំវាលែងគួរស៊ីខ្ទេចដំណាំវាព្រោះមនុស្សដាក់ឆ្នាំពូសម្រាប់សត្វរបស់វាមានគំនិតហ្នឹងហើយព្យាបាទឬក៏បំសំផ្ដាំទៀតទុកដល់អំណាចនៃចិត្តខឹងឲ្យនេះមនុស្សទៅកាច់ក្បាលវាអានេះជាគំនិតមួយកើតឡើងតាមផ្លូវចិត្តទាំងអស់បានទៅឲ្យមនោកម្មណាដែលយើងរៀនហើយកម្មបត្តិហ្នឹងមនោកម្មវាសម្រាប់តាមផ្លូវចិត្តតែវាការមិនធ្វើមិនស្ដីទេការនេះមិនធ្វើទេគ្រាន់តែមានចិត្តណាអានឹងក៏ជាអកុសលតាមផ្លូវចិត្តដែរឬក៏ខំនឹងឆ្មាលឺស៊ីព្រៃអាំពីព្រឹកតាមវាយឲ្យតតបាក់ខ្នងឬញិចតាមវាយរៃវាយនោះអានឹងរួមទៅមកអញរួមចាំពេកទាញតាមាដុំវាយវាឲ្យវាស្លាប់ដល់ទៀនទៅជាបាបណាអានឹងសិតតែរឿងជាបាបទាំងអស់ឬក៏ខំគ្នានឹងគ្នាឲ្យផងឯងបាត់ខអស់ទៅឲ្យតែតែខមនុស្សអញមកតើអត់និយាយទេក៏តែមានគំនិតនឹងអកុសលកម្មតាមផ្លូវចិត្តមិច្ឆាទិដ្ឋិយល់ខុសសត្វនេះឈឺព្រោះដើរទៅជាន់ខ្មោចខុសអំពើផែនដីធ្វើផ្ទះខុសផែនដីឡើងផ្ទះខុសថ្ងៃការខុសពេលវេលាអរៈធ្វើវិបាកកាច់យកខុសអំពើដើមឈើការទស្សទីជំនាញអ្វីអ្វីទាំងអស់សុទ្ធតែក្នុងមិច្ឆាទិដ្ឋិមកនេះតែនឹងបាក់លះហ្នឹងនិយាយណាចិត្តគឺមែនទេណាជាងការមកធ្វើធម៌ឲ្យនៅមិនទាន់អស់ជំនាញទៀតនោះនៅឲ្យគ្រូក៏អីពីគុណគូមើលលេខមកពុនខ្ញុំនឹងទៅអីបានឈឺច្រើនខ្ញុំនឹងទៅអីបានរកធម៌ឃើញចាំនឹងមាននិស័យឲ្យធម៌ឃើញលើឃើញខ្ញុំដាក់ព្រានហើយខ្ញុំយកសពមកពីសពអនតិចកាត់លេខឆ្នោតចូលមិនឆាតទៅតែមែនទែនឲ្យធ្វើដោយសៃអង្គុយបានព្រះបរិសុទ្ធព្រះអង្គអីជួយខ្ញុំផងឲ្យកូនខ្ញុំឲ្យស៊ីបានទៅខ្ញុំមានបានអីសងគុណនេះចាំទៅធ្វើទៅខំអង្គុយមកស្វាយព្រះអង្គនឹងចូលមិនឆាតទៅអានឹងខ្លួនណាមនោកម្មមនោកម្មគំនិតដែលវាប្រះចាក់ចេញអំពីការជាកម្មនិងផលនៃកម្មនឹងចូលទៅក្នុងវិឆាទិដ្ឋិជារស័ព្ទទាំងឡាយនោះគឺកើតមកអំពីព្រះអតិទេពវិនិច្ឆ័យបង្កើតព្រះឥសូរព្រះអង្គនេះព្រះអង្គនេះជាអ្នកបង្កើតនេះជាមិច្ឆាទិដ្ឋិយល់ឃើញខុសមិនត្រូវតាមធម៌តាមពិតធម៌តាមពិតនៅក្នុងមិច្ឆាទិដ្ឋិទេអញ្ចឹងសម្រាប់ដោយផ្លូវចិត្តទាំងអស់កាយកម្ម3វិច័យកម្ម4មនោកម្ម3នេះអកុសលនេះសត្វណាបានប្រព្រឹត្តនៅអំពើតាមផ្លូវកាយ3វិច័យកម្ម4មនោ3កម្មនោះជាកម្មរបស់សត្វនោះឯងនេះអំពើនៃសត្វនោះណានរណាទៅកំណត់សត្វការកំណត់សត្វជាអំពើនៃមនុស្សជនកទៅលួចគេការលួចនឹងជាអំពើនៃរបស់ជនកជនណាទៅស្រឡាញ់ប្តីគេប្រពន្ធគេអំពើរបស់ជននោះឯងមិនមានអំពើរបស់ជនដទៃឡើយការនិយាយកុហកលៀបញឹង ជាប្រតិលើងមួយថោជនដទៃនិយាយលេងសើចដោយសម្ដីណាអំពើណាអំពើនោះជាអំពើរបស់ជននោះ ការសម្លឹងរំពៃចង់បានទ្រព្យជារបស់ជនណាព្យាបាទរបស់ជនណានិងការយល់ខុសរបស់ជនណាអំពើដែលយល់ខុសឯងជាអំពើរបស់ជននោះនេះណាអត្តនោកម្មកម្មនៃខ្លួនកម្មរៀងរៀងខ្លួនអត់មានឆ្លងគ្នាទេប្តីដោយប្តីប្រពន្ធដោយប្រពន្ធកូនដោយកូនម៉ែដោយម៉ែឪដោយឪចៅដោយចៅនៅក្នុងផ្ទះ10នាក់អំពើមាន10ដែររៀងរៀងខ្លួនទាំងអស់មិនបានជួបជុំគ្នាមិនបានចែករំលែកនៃកម្មគ្នាទេហើយចុះដូចជាបុគ្គលសម្រាប់សត្វមួយឥឡូវហ្នឹង5នាក់ទៅចាប់គូមួយតើអំពើរួមគ្នាទេអត់ទេនៅតែបែកគ្នាសត្វតែមួយតែកម្មរួមខ្លួនដែលជន5រូបជនកកខកខង5រូបទៅសម្រាប់គូមួយជនណាមានការព្យាយាមខ្លាំងវាយខ្លាំងអំបាបរបស់ជននេះផ្សេងក្នុង5ដែរហ្នឹងអញ្ចឹងចំណែកកម្មរៀងរៀងខ្លួនតែសត្វមានតែមួយទេតែចំណែកកម្មរៀងរៀងខ្លួនទៅតាមអំពើដែលខ្លួនអ្នកសម្លាប់ណាណាព្យាយាមខ្លាំងជាងបាបច្រើនជាងគេទៅសត្វតែមួយមានដល់មានដល់កម្ម5នៃជនមានអំពើ5យ៉ាងណាហើយដល់វាទៅទទួលផលទៅទទួលផលរួមគ្នាវិញនេះសត្វមួយហ្នឹងទៅទទួលផលរួមគ្នាវិញទទួលផលរួមគ្នាណានាធ្វើនៅនឹងទទួលរៀងរៀងខ្លួនតែនឹងមានពេលខ្លះទៅទទួលផលរួមគ្នាត្រូវម៉ោងគ្នាដូចយើងជិះកណោទៅទៅលិចងាប់ឲ្យស្មើគ្នារបស់មកឡានទៅស្មើគ្នាអានឹងគេហៅទៅកម្មរួមគ្នាពីមុនមកតែបាបរៀងរៀងខ្លួនហើយចុះការជួបគ្នាជាប្តីជាប្រពន្ធជាបងប្អូនវាកម្មទេថាវាកម្មដែរតែជាចំណែកនៃកម្មណាមួយជាបច្ច័យនៃការជួបតែបានធ្វើរៀងរៀងខ្លួនហ្នឹងតែធ្វើនឹងកម្មជាមួយគ្នាវាជាបច្ច័យនៃការជួបបានជួបមកតែអំពើរៀងខ្លួនផ្សេងគ្នាបែកទៅអំពីគ្នាមិនបានរួមផ្សំជាមួយគ្នាទេដូចជាជនមកសម្លាប់ឃើញភ្ញៀវមកច្រើនណាមិនដឹងបានអីឧទាហរណ៍អញ្ចឹងវានៅសម្លាប់សត្វមួយហើយដល់ធ្វើអាហារទៅជនហូបទៅជនអ្នកហូបទាំងអស់នោះមានកម្មផ្សេងអ្នកសម្លាប់មានកម្មផ្សេងអ្នកសម្លាប់ហ្នឹងបាបមួយហើយបើជនអ្នកហូបទាំងអស់នោះជនណាដែលមិនបានចិត្តដល់ការសម្លាប់តែគាត់តែអាហារដែលគេបានជូនជននេះមិនមានបាបទេតែជនណាកើតសេចក្តីទៅអរក្នុងការសម្លាប់ជននេះគឺមានសេចក្តីបាបរួមជាមួយនឹងជននេះតែកម្មផ្សេងគ្នាឥឡូវចាំស្ដាប់វិធានមួយរឿងទោសកាមារិបាកម្មផ្សេងគ្នានិយមពេលនៅក្នុងនគរមួយហ្នឹងគេមានព្រាមព្រឹត្តជាអាចារ្យសាប្រមោនៅពេលដែលពួកព្រាមណៈជាកល្យាណមិត្តយ៉ាងច្រើនមកជួបជុំគ្នាចំនួន4-500នាក់គាត់គិតថាមិនដឹងជាបានអីឧទាហរណ៍គាត់ក៏លេចទៅឃើញតែមានជាមមួយដែលនៅដីក្រោមផ្ទះរបស់គាត់គាត់ថាមានតែជាមនឹងទេដែលអាចធានារ៉ាប់រងក្នុងការឲ្យអាហារទៅជនដល់មិត្តភក្តិទាំងអស់ឲ្យមកជុំគ្នាដូច្នេះអាត្មាក៏សម្រាប់ជាមួយទាញកបិតទៅហ្មងតែពងកលាប់ជាមហ្នឹងដើម្បីយើងចម្អិនផតឲ្យមិត្តភក្តិទាំងអស់ព្រោះនឹកឃើញថាឲ្យទីមកបោកដូចមិនសមគួរសុទ្ធតែមិត្តសម្លាញ់មានកិត្តិយសអង្គឲ្យជិតលៀនណានៅវិធីជិតលៀនរបស់យើងអស់គ្នាសប្តាហ៍នេះអង្គអស់លោកខ្លះដើម្បីមិត្តភក្តិសុខចិត្តទិញស្រាគ្រឿងស្រវឹងហើយនឹងសាច់ខ្លែងមន់ទីកាត់ចាក់យកមកជិតលៀនភ្ញៀវរបៀបភ្ញៀវហ្នឹងហើយចាំមើលទទួលលទ្ធផលយ៉ាងម៉េចដល់ពេលគាត់ទាញកបិតទៅសត្វជាមក្នុងសម័យនោះចេះនិយាយភាសាមនុស្សនិយាយតដូចមនុស្សយើងធម្មតាអញ្ចឹងស្រាប់តែវាសោកហើយវាយំជាមនឹងវាសោកអាក់អាអញ្ចឹងទៅស្រាប់តែវាយំពេលនេះព្រាមជាម្ចាស់សួរថាណែសត្វជាមតែណែឯងមិនយំមិនឯងនៅសោកមិនបានសោកណែសោកហើយមិនឯងយំខ្ញុំបានជាខ្ញុំសោកណាព្រោះខ្ញុំសប្បាយចិត្តខ្ញុំសប្បាយចិត្តណាព្រោះជីវិតរបស់ខ្ញុំត្រូវណែឯងសម្លាប់ហ្នឹងវាផុតទុក្ខបើទុក្ខជាណែឯងមិនសម្លាប់ខ្ញុំក៏ខ្ញុំស្លាប់ដែរថ្ងៃនេះនេះជាជាតិចុងក្រោយបំផុតនៃខ្ញុំហើយខ្ញុំណែសម្លាប់ខ្ញុំខ្ញុំឆាប់ងាប់ដែលខ្ញុំសោកព្រោះខ្ញុំសប្បាយចិត្តតែខ្ញុំយំខ្ញុំយំព្រោះខ្ញុំព្រួយចិត្តខ្ញុំអាណិតណែឯង អ្នកឯងសម្រាប់ខ្ញុំដើម្បីជប់លៀងភ្ញៀវរបស់អ្នកឯងអ្នកឯងត្រូវគេកាត់ក្បាលដូចជារឿងជាមដូចខ្ញុំអញ្ចឹងជនអ្នកហូបគេគ្មានទោសអីជាមួយយើងទេឬឯយើងជាអ្នកសម្រាប់ជាមត្រូវគេកាត់ក្បាលដូចជារឿងជាមអ្នកឯងត្រូវដឹងទៅខ្ញុំនេះពីដើមដូចអ្នកឯងចឹងជាអាចារ្យរិសាប្រមោកជាគោនៃព្រាមទាំងឡាយក្នុងសម័យដែលព្រាមព្រឹកជាកល្យាណមិត្តធ្វើដំណើរនៅជួបជុំគ្នាខ្ញុំបានទៅសម្រាប់ជាមួយយកទៅឲ្យភ្ញៀវទាំងអស់នោះនាំគ្នាហូបចិត្តយ៉ាងសប្បាយគេស៊ីឆ្អែតតាំងពោះរៀងរៀងខ្លួនទៅគេធ្វើដំណើរទៅទីហដ្ឋាននៃគេអស់ទៅរីឯខ្ញុំដែលត្រូវបានសម្រាប់ជាមនោះក្លាប់ទៅទៅតែក្នុងមហានរុខ្ញុំចាំជាខ្ញុំមកកើតជាសត្វគិតទៅក្បាលខ្ញុំដាច់អស់499ជាតិហើយគាត់ក្បាលខ្ញុំឈុកថ្ងៃនេះក៏ក្បាលខ្ញុំទៅដាច់ដែរគម្រប់500ជាតិណែខ្ញុំយំនឹងអាមិនឯងព្រោះខ្ញុំវាហួសទៅហើយឥឡូវណែឯងចាំមកបន្តវេនអំពីខ្ញុំហើយយ៉ាងម៉េចព្រោះនេះវាសូនចឹងភ័យហ្មងវាអញខដើម្បីជនដទៃដើម្បីឲ្យគេសរសើរដើម្បីដើម្បីសេចក្តីល្អរបស់គេដើម្បីកិត្តិយសបន្តអំពីការរាប់អាននៃជនដទៃគឺស្លាក់នៅក្នុងមហានរុតម្នាក់ឯងក្បាលអញត្រូវដាច់ដូចជាជានេះមិនខាននៅក្នុងមកហើយចុះគាត់ដកសេចក្តីស្នេហាទៅអំពីជនដទៃគាត់បង្កើតសេចក្តីស្នេហាក្នុងខ្លួនវិញគាត់ស្រឡាញ់ខ្លួនគាត់វិញគាត់គិតថាអាត្មាអញមិនគួរធ្លាក់នរកដាច់ក្បាលព្រោះតែជនដទៃឡើយគេគ្មានជួយអញទេដោយចឹងទម្លាក់កបិតចោលមកឈប់ដែរណាហត់មកទៅមានអីធ្វើមកហូបទៅអ្នករៀនមិនណាអើជាមិនគ្រាន់តែតែងអំពីគេសម្រាប់ទៅក៏ទីក្បែរស៊ីស្មៅរបស់របស់បែបចឹងទៅថ្មផ្ទះបាញ់ថ្មផាំងខ្ទាតថ្មមកមកតក្បាលទឹកដាច់ខ្មោចជានឹងងាប់ភ្លាមដាច់ក្បាលភ្លាមទៅ500ជាតិណាកម្មរៀនខ្លួននេះអ្នកគេទទួលការហូបចិត្តគឺបានឆ្អែតរីឯខ្លួនបានដាច់ក្បាលរាប់មិនឈ្នះអញ្ចឹងកម្មនេះមិនបានឆ្លងដែនអ្នកហូបមិនបានជារំលែកនៅអំពើដែលយើងបានធ្វើនេះទេអញ្ចឹងនៅក្នុងគ្រួសារមួយមានប្តីមានប្រពន្ធនៅអ្នកស្វែងរកទ្រព្យសម្បត្តិប្រពន្ធអ្នកនៅផ្ទះចាំដាំឆ្លងដីទៅលួចគេយកមកចិញ្ចឹមប្រពន្ធនេះជាទោសរបស់ប្តីមិនមែនជាទោសរបស់ប្រពន្ធទេដីទៅបាញ់គេយកមកចិញ្ចឹមភរិយានេះជាទោសរបស់ប្តីមិនមែនជាទោសរបស់ភរិយាទេព្រោះឯងទៅធ្វើអំពើដែលគេមិនបានចោលទៅណាស្ម័គ្រចិត្តណាទៅដណ្ដឹងគេយកមកស្ម័គ្រចិត្តទៅសម្លាប់គេទៅប្លន់គេទៅវាយគេដើម្បីយកមកចិញ្ចឹមអារម្មណ៍របស់តណ្ហាតែបើសិនជាប្រពន្ធរួមគំនិតជាមួយក៏ជាទោសរបស់ភរិយាក្នុងរឿងដែរណាអាហ្នឹងចែកកម្មគ្នាចែកកម្មគ្នាអញ្ចឹងប្រពន្ធដូចគ្នាដែរប្តីគេទៅធ្វើការបាត់បាត់គឺខំប្រឹងសាងសេចក្តីល្អសម្រាប់គេឬឯខ្លួនទៅស្វាទិញយ៉ាងវាមកអាបកជាទោសរបស់ភរិយាប្តីមិនដឹងជាទោសរបស់ភរិយាទេទៅទិញត្រីរស់យកមកឆ្លដើម្បីឲ្យប្តីចូលចិត្តទៅឲ្យកណប់មនុស្សយើងកាលណាស្រឡាញ់គេខ្លាំងតាំងចំណុចហ្មងគាត់គុណធ្វើយ៉ាងនេះឲ្យគេកុំឲ្យបែកចិត្តដល់ហើយខំប្រឹងសាងអំពើបាបយ៉ាងច្រើនដើម្បីគ្រឿងកណប់បាបរៀងខ្លួនតែដែលមានចំណុចត្រូវគ្នាបាបទាំងអស់គ្នាតែបាបរៀងខ្លួនក្នុងអំពើតែមួយតែស្លាប់ទៅចែកផ្លូវគ្នាហើយណាណាទោះអីទៅនឹងហើយអញ្ចឹងបានជាភរិយានឹងស្វាមីមួយមួយមិនមែនតែជួបនឹងគ្រប់ជាតិទេណាអត់ទេហើយចុះអ្នកដែលកាត់ជួបនឹងគ្រប់ជាតិហ្នឹងដោយសារខ4យ៉ាងនេះបំពេញ4យ៉ាងបានកើតជួបនឹងគ្រប់ជាតិសមៈសទ្ធាជាស្មើគ្នាសមៈសីលាធ្វើសល់ស្មើគ្នាសមៈចាគាលះបង់ធ្វើកុសលធម៌ស្មើគ្នាសមៈបញ្ញាចម្រើនកម្មដ្ឋានដូចគ្នាបានមាន4ហ្នឹងបានជួបគ្នាដល់គ្មាន4ហ្នឹងមិនជួបគ្នាទេការសម្រាប់សត្វការលើកទីជាអំពើមិនមែនជាបច្ច័យនៃការជួបគ្នាទេអត់ដីប្រពន្ធនឹងបែកគ្នាហើយសត្វផ្សាយធ្លាប់ផ្សេងគ្នាជួនកាល100ជាតិដល់ជួបគ្នាម្ដងដោយសារអំពើកម្មល្អណាមួយជាបច្ច័យនៃការធ្វើអញ្ចឹងអត់អត់ទៀនទេអត់ទៀនអ្នកកលមិត្តដែរនិងអ្នកកលបីដែរតែគុំព្រះគាត់ស្រឡាញ់គ្នាគាត់ទេគាត់ថាបបិទ្ធបងខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំណា ហើយប្រពន្ធថាខ្ញុំក៏ស្រឡាញ់ប្តីខ្ញុំខ្លាំងណាស់ដែរខ្ញុំរកប្តីបែបនេះមិនបានមួយថាខ្ញុំរកប្រពន្ធបែបនេះក៏មិនបានដែរវាស្មើគ្នាចិត្តស្មើគ្នាគំនិតស្មើគ្នាប្រទេសស្មើគ្នាទៅស្មើគ្នាមិនចេះទាស់គ្នាសោះម្ល៉េះហើយគាត់ខ្លាចក្រែងបែកប្តីក៏ប្រពន្ធគាត់ខ្លាចជាស្ត្រីដទៃដែលមានចិត្តផ្សេងខ្លាចជាបរិបទដទៃដែលមានចិត្តផ្សេងគាត់ទៅសួរព្រះរបស់គាត់ព្រះអង្គធ្វើដូចម្ដេចមកមានធម៌អីដែលសម្រាប់ឲ្យខ្ញុំទាំងពីរនាក់ជួបគ្នាគ្រប់ជាតិដល់ពេលមកគៀនសំបាយគឺតែម្ដងនេះយកតែឥឡូវហ្នឹងសូមជួបតែដៃមួយហ្នឹងកុំឲ្យជួបស្រីណាទៀតក៏ឲ្យជួបតែបរិបទមួយនឹងឯងទៅគ្រប់ជាតិបងកំណត់ហ្នឹងសម្រាប់តាសម្រាប់ទៅឡាសម្រាប់ចាក់ជាសម្រាប់បញ្ញាវាអបរិយមកសក់បើទៅអ្នកចង់ជួបគ្នាតែអ្នកជាប៉ិនគ្នាធ្វើសិលដូចគ្នាធ្វើបុណ្យជាមួយគ្នាស្មើចិត្តគ្នាហើយស្ដាប់ធម៌ជាមួយគ្នាចម្រើនកម្មដ្ឋានដូចគ្នាអាហ្នឹងជួបគ្នាហើយណាអញ្ចឹងរៀនកម្មសម្រាប់មួយទៅប្លន់ទីមួយទៅហើយមួយទៅធ្វើបាបមួយទៅធ្វើបុណ្យអត់ជួបគ្នាទេអត់ជួបទេបែកគ្នាហើយដល់ស្លាប់ទៅនឹងទៅកម្មនឹងជាបច្ច័យបែងចែកណាមិនមានជនណាទេបើសិនជាភរិយាសាមអំពើបាបធ្ងន់ជាងធ្វើឲ្យបាយជ្រៅជាងទៅបើប្តីចិត្តនឹងធ្វើបាបតិចសោយបាបតាមប្តីរយៈទៅហើយបើសិនជាប្តីក៏ធ្វើបុណ្យវាកើតមនុស្សទៅទៅកើតឋានសួគ៌ទៅប្រពន្ធធ្លាក់នរកទៅបើសិនជាប្រពន្ធនឹងធ្វើបុណ្យច្រើនទៅកើតឋានសួគ៌ទៅធ្វើបាបទៅធ្លាក់នរកទៅដាច់មិនអស់អត់ទៀតទេញ៉ាំជាងទេសង្សារវដ្តនេះមានកម្មជាគ្រឿងបែងចែកមានកម្មជាគ្រឿងបង្វិលណាបង្វិលឲ្យវិលហ្នឹងនរណាស្លាប់ទៅទៅកើតឋានពុំនរណាស្លាប់ទៅទៅកើតឋានពុំមានរូបឬក៏សត្វនេះស្លាប់ទៅទៅកើតជាទេវតាឬកើតទៅជាមនុស្សឬកើតទៅដេរឆានទៅក្រោមទៅលើកម្មរបស់យើងធ្វើផ្ទាល់ម្នាក់ម្នាក់នៅក្នុងថ្ងៃចិត្តស្លាប់កម្មនឹងជាបច្ច័យហើយមានដល់ថ្ងៃចិត្តស្លាប់ដល់ពេលដូចស្បូវដល់ពេលថ្ងៃចិត្តស្លាប់ដល់ហ្នឹងកម្មនឹងញ៉ាំងវិបាកនេះកម្មនឹងញ៉ាំងវិបាកញ៉ាំងផលនៃកម្មហ្នឹងឲ្យទៅកើតណាកណាពេលហ្នឹងហើយធ្វើទុកនេះពេលស្លាប់អញ្ចឹងអ្នករៀបស្លាប់ដូចជាក្លឹងជីងណាក្លឹងជីងតែមិនវាថាជីងយុត្តិធម៌ដូចយើងជីងមកដាក់គឺយុត្តិធម៌ក្លឹងបុណ្យក្លឹងបាបអនាគតទៀតបើសិនជាបុណ្យច្រើនជាងបុណ្យនឹងរំវឹងខាងសួគ៌បាបនៅស្ងៀមទៅបើបាបនឹងមានកម្លាំងខ្លាំងជាងបាបរំវឹងទៅតែនរកបុណ្យនៅស្ងៀមទៅបើតែតែនរកអស់កម្លាំងបាបបុណ្យគេមានកម្លាំងខ្លាំងទៅឆក់យកវិញវឹងទៅដល់ឋានសួគ៌វិញណាអញ្ចឹងអញ្ចឹងបានសត្វខ្លះទៅពីនរកប្រែអសុរកាយដែលខាងខ្លះទៅទៅកាយជាទេវតាហ្មងហើយសត្វពួកខ្លះទៅកាយជាទេវតាសោយផលបុណ្យអស់អស់កម្លាំងបុណ្យបាបដែលនៅដកក្នុងចិត្តដែរវាមានកម្លាំងជាងជាងចុះវឹងហួសមនុស្សទៅនៅនរកបាត់ទេវតាសត្វលោកកម្លាំងកម្មទាំងអស់ទៅកើតកន្លែងសអ្នកធ្វើកម្មខ្មៅរមែងបានផលខ្មៅអ្នកធ្វើកម្មសខ្លះខ្មៅខ្លះរមែងបានផលខ្មៅខ្លះសខ្លះអ្នកមានកម្មសនិងខ្មៅលះបងឲ្យប្រេតទាននេះប្រេតទានកម្មខ្មៅអកុសលទាំង10កម្មសកុសលទាំង10អ្នកដែលសាងនៅអំពើកម្មខ្មៅអកុសលឲ្យកម្មខ្មៅស្លាប់ទៅទៅកន្លែងខ្មៅនរកប្រែអសុរកាយទេរិឆាទៅតែហ្នឹងហើយអ្នកធ្វើកម្មសស្លាប់ទៅទៅកើតមនុស្សទេវតាព្រំអ្នកធ្វើកម្មសខ្លះខ្មៅខ្លះបើកើតជាមនុស្សក្រម្ដងមានម្ដងឈឺម្ដងទីម្ដងចំណេញម្ដងឆាតម្ដងគ្រោះស្លាប់ម្ដងលិចគ្រោះស្លាប់ម្ដងឡើងចុះឡើងចុះសខ្មៅសខ្មៅហើយយើងអត់ដឹងសត្វទាំងឡាយអត់ដឹងដល់ពេលណាក្រហើយមហានតើគ្រូសេទឹកនេះបោចវិញណាឡាប់ជាមិនទទួលស្គាល់អំពើនៃខ្លួនទេទៅទទួលខ្មោចនៅដណ្ដើមឈើទៅទទួលខ្មោចនៅដណ្ដើមជ្រៅនៅដណ្ដើមរាំងភ្នំនៅនឹងដបោកដោយសារអំណាចនៃការជាគ្រូនៃការគូវិសហើយដល់ទទួលបានផលមិនទៅតើកម្មខ្លួនទេទៅតែតើទេវតាទៅតើថ្ងៃទៅតើខែថ្ងៃនៅពេញទៅពីចំណេញខែនៅពេញទៅពីចំណេញឆ្នាំនៅពេញទៅពីចំណេញទៅតែតើថ្ងៃខែឆ្នាំដែលមិនតើឲ្យបាយបដិមិនឲ្យលេងលស់ទៅតែតើទៅចឹងគ្នាអត់អត់យល់ត្រូវរហូតអត់យល់ត្រូវរហូតបំភ័ន្តអវិជ្ជាបំភ័ន្តសត្វសត្វលោកនៅពេលណាបុគ្គលធ្វើបាបជាគ្រូសោយទឹកសោយទៅអស់កម្មអស់វរិយជាអាចារ្យឲ្យទៅទូងវិញទៅទូងរាប់បីខ្សាច់គ្រោះថ្នាក់របស់កម្មអត់ចាំបាច់ទៅសានល្អទេ នៅពេលណាធ្វើបាបវាទៅគេរៀនទឹកឲ្យឲ្យអស់កម្មរងហុកវាមកឲ្យបានសុខណាមកវារៀនរៀនខោរៀនកុហកអដល់ពេលបានសុខមិនត្រឹមធ្វើដោយសារផលបុណ្យទេអត់អត់ដឹងអត់ត្រឹមធ្វើបុណ្យទេគិតតែប្រយោជន៍ដល់គ្រូទីថ្ងៃនេះថ្ងៃល្អថ្ងៃនេះថ្ងៃជ័យប្តីសួស្តីអស់លេងអត់ថែមទៅទៀតអំពើខ្លួនសាងនេះអត់ទេអញ្ចឹងធម៌មិនមែនជាហេតុកម្មយកថាជាហេតុណាធម៌ដែលមិនមែនជាហេតុកម្មយកជាហេតុថ្ងៃខែឆ្នាំអ្នកខត្តរិទ្ធម៉ោងពេលផែនដីទឹកត្រីស្នឹមទាំងអស់មិនមែនជាហេតុនៅសេចក្តីល្អទាំងអស់ទេតែសត្វបង្កថាជាហេតុនាំគ្នាទៅសន្និបាតហេតុបូជាហេតុតែមិនមែនជាហេតុយល់ទេណាមិនមែនជាហេតុណាអមិនមែនជាហេតុធម៌ដែលជាហេតុមិនកម្មយកជាហេតុទេមិនបង្កថាជាហេតុទេអំពើល្អអំពើអាក្រក់ដែលខ្លួនកំពុងតែសោយយកផលអត់បានទទួលស្គាល់ថាអំពើនេះវាឲ្យទេណាទៅបង្កអំពើដែលមិនមែនជាហេតុទៅវិញរឿងនឹងច្រឡំធំចាំអាត្មានិយាយរឿងមួយអតិតតព្រាណាអតិតតព្រាមានកូនសិស្សរករនេះច្រឡំច្រឡំហេតុនិងមិនមែនហេតុគាត់ជាក្រុមអីស្អីឲ្យក្រុមរបស់នោះទៅនៅទីតំបន់មួយកូនសិស្ស4 500ហើយនាំកូនសិស្សរបស់ខ្លួនបូជាត្រីប្រកាលកាវជួបបង្បួស្ទឹងដីខ្សាច់ព្រះអាទិត្យកម្ដៅថ្ងៃនេះតែតែមកខដែលមិនជាហេតុថាជាហេតុណាគាត់ថានេះជាព្រមចរិយដ៏ប្រសើរដើម្បីសម្រេចនៅសេចក្តីសុខនាំឲ្យគាត់បានសុខបានចម្រើននាំឲ្យគាត់ផុតទុក្ខគឺគាត់អង្គុយបូជាព្រះអាទិត្យនឹងអធិតតព្រាមពេលឯងព្រះដែលមានអធិនៅប្រមាណមើលបរិស័យអត់ឃើញឃើញដល់ព្រះមាននិស័យកំពុងតែបត្តិផលមិនមែនជាហេតុនៃសេចក្តីសុខតើច្រឡំផ្លូវហើយចុះអត់មានណាសម្ដែងធម៌អត់ឡើយគាត់ជឿតគ្នាទៅឲ្យជឿតគ្នាដូនតាកុងម៉ាជាដូនជាតាជាទៀតជាលឿនជាលឿនគេកាន់ខនក៏កាន់តគ្នាទៅឲ្យស្ដាប់តគ្នាទៅបត្តិតគ្នាទៅឲ្យធម៌បរមបុរាណយល់ទេធម៌បរមបុរាណខម៉ែខឪខគ្រូដើមអត់មានកាពីអត់អានកាពីម្ល៉េះដល់គ្រូនឹងបត់ទៅខាងណាទៅហ្នឹងហើយបរមរានឹងបត់ទៅខាងណាទៅហ្នឹងហើយធម៌មិនមែនជាហេតុនាំគ្នាទៅបត្តិធម៌មិនមែនជាហេតុនៅសេចក្តីសុខធម៌ដែលជាហេតុមិននាំគ្នាទៅเป็นអត់ព្រះតែមកលៀនបណ្ដាមកលៀនចេះទៅមកអើអ្នកមានរត់ទីហើយហ្នឹងទៅពួកកន្លែងនោះបើមិនទៅមកលៀនទៅទៅបាយទេពួកគេជាអាចារ្យដ៏តំណានហើយតែធ្វើទួទៅអ្នកហោះអ្នកហៅទៅបានគេជឿទៅមកទៅដល់ទៅដល់សុំទីសម្រាប់នេះទីតតអើអាត្មាសុំសុំច្រកផងណាសុំសម្រាប់បានមួយទេសាមណៈខុសចឹងទៅតើគុំតើសុកឯណាដូចគួនទៅកន្លែងក្នុងគ្មានទេអីនៅព្រាមហើយគិតមើលវងគូគេទៅវងគូគ្នាទេវងសេះទៅនៅជាមួយវងសេះវងលាទៅនៅជាមួយវងលាទៅនៅជាមួយទៅអាវងណានៅមួយវងនោះមកសោះហើយចុះកុហកគេនៅជាមួយកុហកដូចគ្នាឲ្យអ្នកបួយើងអ្នកបួដែរដែរយើងត្រូវនៅមួយគ្នាពីបែរដៃនិយាយទៅត្រូវអ្នកបួនៅជាមួយអ្នកបួតែហ្នឹងអីក៏កន្លែងស្រោបមកឥឡូវចេះគេឲ្យសម្រាប់ដល់បាទទៅនៅរោងមួយនៅមាត់ទឹកកន្លែងនោះនេះនេះកាចណាស់នេះនោះមានអាណាទៅចិត្តបានទេតែទៅងាប់ហើយមានហ្នឹងព្រោះពីហើយពីព្រាមនេះគិតតែប្រមុខរៀនហ្នឹងទៅឲ្យ UMC ហ្មងនេះទៅដល់មានអីវាគាត់តែឃើញមុខរៀនទៅដល់ផ្លេតមកហ្នឹងទៅទួលព្រឹងខារៈដោយការសម្ដែងបរិហាប្រភ្លើងប្រទឹកប្រសពទៅហើយទីបំផុតមុខនេះចាប់ងាយញាត់បាតសោកក្នុងបាតเขาទៅចិត្តចៅរបស់គេទៅដល់ណាទីតតណែវាណាវិញអីសំណាយគឺសំណាយនេះចាប់ងាយញាត់បាននេះតកែណាហើយទៅឯងកូនសិស្សណានេះខ្ញុំមិនប្រាទេកូនសិស្សរបស់ព្រះសម្មាសម្ពុទ្ធសម្មាគុណមកគ្រូខ្ញុំមកស្អីនេះបើកូនសិស្សបកែដែរនឹងកំងគ្រូជាបកែបណ្ណាទៅគាត់នៅប៉ុណ្ណឹងព្រះផ្លេតមកដល់មកបានចាក់សម្ដែងធម៌ទេសនាអ្នកអភិចតមិនមែនជាហេតុទេបើសួរឯងមិនបានទៅសិនឯងគាត់មកធ្វើអីបានប្រាប់ខ្ញុំគាត់បាត់ដីខ្សាច់គាត់បាត់ព្រៃឈើដើមពោដើមជ្រៃគាត់ពីបន់ប្រាប់អង្គករបួងសួងមកបានព្រះអង្គបានថាមិនមែនជាហេតុទេសនាចប់ពួកពលិនទាំងអស់ក៏បានសម្ដែងអ្នកផលហើយបួសជាភិក្ខុអស់ទៅចិត្តតែជាប្រហែលមកស្របនេះវាច្រឡំយ៉ាងនេះណាដល់បាននេះយ៉ាងមិនមែនជាហេតុទេអញ្ចឹងអ្វីដែលជាហេតុនោះគឺកុសលនិងអកុសលដូច្នេះបុគ្គលមិនគប្បីលះបង់ល្អរបស់ខ្លួនហើយទៅប្រព្រឹត្តស្ម័គ្រស្នំនៅអំពើអាក្រក់នៃជនដទៃទេក្លាប់ទៅរៀនខ្លួនដែរចំណាស់ចំណាស់នេះហើយ ស្លាប់ស្អែកស្អែកហើយដល់ស្អែកស្លាប់ខាងស្អែកស្លាប់ហើយខែនេះមិនស្លាប់ខែក្រោយស្លាប់ហើយឆ្នាំនេះមិនស្លាប់ឆ្នាំក្រោយស្លាប់ហើយអញ្ចឹងដល់ស្លាប់ទៅបានអីសិនណាអញ្ចឹងបានជាប្រាស់បរមពុរិស័ទនេះយើងលើកដឹងរឿងហ្នឹងលើកថាអំពើល្អនិងអំពើអាក្រក់ជាហេតុសត្វទាំងអស់ស្លាប់ទៅមិនដែលខ្ចប់កូនខ្ចប់ចៅប្តីប្រពន្ធចៅសម្បត្តិទៅជាមួយទេខណ្ឌបញ្ចកៈនេះក្នុងជាតិនេះត្រូវរលឹកអស់នៅក្នុងទីនេះឯងនៅក្នុងសម័យស្លាប់រូបរាងកាយនៃសត្វទាំងឡាយក៏ដល់ការបែកគ្នាបើគេយកទៅដុតឆេះអស់នៅសល់ឆ្អឹងមកកញ្ចប់ជួនកាលឆេះទាំងឆ្អឹងនឹងទៅទៀតបើគេយកទៅកប់ទុកផលរលាយទៅយកថែដីបើបដែតទឹកឲ្យលើក្នុងទឹកបើដាក់លើគោកសត្វសៀរលារលេះទឹកផលរលាយគោកអស់ទៅនេះរូបហ្នឹងរូបដែលខំប្រឹងថ្នមខំប្រឹងថ្នាក់ថ្នមមួយជីវិតតាំងពីកើតមកទៅកណាស់កណាស់ការពៀនណាស់លើហើយជំនឿបំពេញមិនមែនមកកន្លះទេច្រើនកន្លះណាស់គ្រាន់តែស្នងរូបអានេះពេលព្រឹកអានេះពេលថ្ងៃអានេះពេលយប់អានេះពេលធ្វើការអានេះទៅផ្សារនេះកូនកុនខំប្រឹងស្នងពីទូកន្លះមិនត្រឹមប៉ុណ្ណឹងទេអាហារធ្វើជនកាប់ចម្លាប់គឺយកមកដើម្បីបំពេញបំពន់រាងកាយឲ្យមានពលិឲ្យមានកម្លាំងនេះរាងកាយហ្នឹងដែលយើងស្នងនេះដែលខំប្រឹងចាញ់បោកយូរណាស់ហើយធ្វើផ្ទះដេកដេកមិនស្រួលខ្នងទេតើមានពូកផ្ទះស្លឹកដេកមិនស្រួលទេតើផ្ទះថ្មមានម៉ាស៊ីនត្រជាក់ខ្នងណាស់រាងកាយនេះស្គមតែងព្រិចភ័យព្រួយឲ្យអីទៅខំទីខំឯងចាំងាប់អស់ហើយដើម្បីតែខ្លាយរាងកាយស្គមប៉ុន្តែមិនក៏លឺស្គមឈឺដល់ឆ្នាំផឹកនេះខ្នងផឹកងើយចាំងណាយ៉ាងនៃសពគ្រប់អស់ដល់ពេលបំផុតទៅទីណែដល់ថ្ងៃស្លាប់ណាទៅទេកុំថាងើបដូរសូម្បីតែឲ្យទៅទេក៏គ្មានដែរណែអត់ណាយកទេអត់ណាយកទេនៅទៅទេទៀតដល់ថ្ងៃស្លាប់ទៅមានបានអីសូមឈិនទៅទុកផលរលឺអស់ទៅជាតិក្រោយរាងកាយថ្មីទេរាងកាយហ្នឹងកើតអំពីកម្មធ្វើឥឡូវនេះបើធ្វើកុសលទានសិលទានវាច្រើនរូបរាងកាយកើតឡើងថ្មីល្អដោយសារអំពើជាតិនេះហើយចុះបើជាតិនេះយើងអត់បានធ្វើបានអីអញ្ចឹងជាតិក្រោយវាបាក់ចុះវាកាន់តែទៀតទៅហើយរាងកាយបែកគ្នាទៅសូម្បីចិត្តកំណត់ដែលខំប្រឹងសន្សំនៃការប្រកម្មនេះនមិត្តកម្មកូនអញប្តីអញប្រពន្ធអញបែកមិនបានទេត្រូវកំណត់ទាំងអស់ត្រង់ណាក៏សុទ្ធតែជាតួអញទាំងអស់ដល់ពេលស្លាប់ទៅដល់ពេលកើតឡើងមានមកឃើញឃើញជាមិនមានមកឃើញជាតិចាស់ទេមានមកឃើញទេអត់ហើយចុះរូបជនមុនយ៉ាងមិនដឹងទេអត់ហើយចុះប្តីជនមុននៅណាមានដឹងទេអត់ហើយចុះប្រពន្ធជាតិមុននៅណាអត់ដឹងដែរហើយចុះកូននៅណាអត់ដឹងហើយចុះប្រតិបត្តិនៅណាគ្មានតទៅសោះអញ្ចឹងថ្មីចែកណានេះមានមនុស្សបច្ចុប្បន្ននេះដែលកើតឡើងអាស្រ័យនឹងកម្មជាបច្ច័យរលត់អស់យើងរកក្នុងអតីតកើតឡើងដូច្នេះចិត្តដែលកើតឡើងក្នុងបច្ចុប្បន្ននេះអាស្រ័យនឹងអំពើក្នុងអតីតបើចិត្តមិនយើងសន្សំនៃការជាល្អជាសម្មាទិដ្ឋិជំនឿនឹងឯងអំពើនឹងឯងជាឧបនិស្សយបច្ច័យដល់ការជាជាតិនេះនឹងដឹកនាំចិត្តយើងឲ្យចិត្តទៅជាប្រៃរហូតមកជាតិហ្នឹងបើចិត្តជាតិមុនធ្លាប់រក្សាសិលនៅអំពើល្អហ្នឹងវាជាបច្ច័យដាស់តឿនចិត្តដែលយល់ការជាតិនេះឲ្យនឹកកម្មសេចក្តីល្អឡើយនេះជានិស័យមកជាឧបនិស្ស័យមកចិត្តសទ្ធាចិត្តចម្រើនកម្មដ្ឋានការវិជាតិមុនមកឆ្លងអប់រំចម្រើនកម្មដ្ឋាននិស័យហ្នឹងវារមកកម្មហ្នឹងវារមកយើងនឹកឃើញចម្រើនកម្មដ្ឋានបានធន់ចម្រើនកើតធម៌ទៅនេះដូចលោកយាយលោកតាទាំងអស់ដែលបានមកធ្វើកម្មដ្ឋានហ្នឹងយល់ណានឹងប្រហែលនឹងមកអំពើធ្លាប់សន្សំមកអំពីអតីតជាតិកុសលធម៌ហ្នឹងវាជាឧបនិស្ស័យរឿងច្រានចិត្តយើងដាស់តឿនចិត្តយើងឲ្យដើរទៅរកសេចក្តីល្អដើរទៅរកមិត្តល្អហ្នឹងអត់មានហ្នឹងទេមានតែអំពើល្អទេអញ្ចឹងក្នុងជាតិហ្នឹងក៏ដូចគ្នាដែរដល់ជាតិក្រោយដូចគ្នាដែរបើយើងមានសទ្ធាមានសិលមានភាវនាស្ដាប់ធម៌ទេសនាចម្រើនកម្មដ្ឋាននៅក្នុងជាតិហ្នឹងដល់ជាតិក្រោយទៀតត្រូវទៀតភ្លឺថ្លាទៀតរុងរឿងទៀតវារលត់ទៅមែនយើងរូបកាយវានៅសល់កម្មជាបច្ច័យនោះដែលវាឆ្លប់ហ្នឹងវាឲ្យផលមកដឹកនាំចិត្តយើងឲ្យសានឲ្យទៅរកដល់សេចក្តីល្អ អត់មានប្តីមានគុណមានបងមានប្អូនមានកូនមានចៅមានញាតិមានមិត្តមានអរិយមានទេវតាណាមកដឹកនាំយើងទេគឺខ្លួនយើងជាអ្នកដឹកនាំខ្លួនយើងយល់ទេណាយល់ទេណាខ្លួនយើងជាអ្នកដឹកនាំខ្លួនយើងតែក្តីល្អរបស់ខ្លួនយើងហើយចាស់ទេវតាទាំងអស់មានជួយមនុស្សលោកថាជួយជួយតែជាផលទេទេវតាទាំងអស់ជាតួផលមិនមែនជាតួហេតុទេទេវតាជួយបានសុខជួយចម្រុងជួយចម្រើនមកស្បែកសារយើងសាងអំពើល្អហើយទេអានឹងផលដែរជាគ្រឿងសម្រាប់តើជាគ្រឿងសម្រាប់ទេខ្មោចព្រាយបីសាធ្វើបាបមនុស្សមានទេថាមានអានឹងផលណាអានឹងមិនមែនជាតួហេតុទេដោយសារយើងធ្វើអំពើអាក្រក់ច្រើនទៅបានជនអនេះមួយមួយមួយថោកបៀតបៀនបានយើងដាច់សិលបានពួកនឹងបៀតបៀនបាននឹងជាតួផលណាអមនុស្សបៀតបៀននឹងជាតួផលណាទេវតាផ្ដល់នូវសេចក្តីសុខជាតួផលមិនមែនជាតួហេតុទេហើយផលទាំងអស់កើតអំពីអីកើតកើតអំពីការប្រព្រឹត្តអញ្ចឹងនៅក្នុងសាសនាយើងព្រះដែលមានតែទៀតទ្រង់សម្ដែងផលហើយប្រណិប័តក្នុងហេតុណាសាសនាដទៃអត់ទេសម្ដែងផលប្រណិប័តក្នុងផលទៅសុំសេចក្តីសុខមកអំពីផលមិនប្រណិប័តក្នុងហេតុទេសាសនាយើងហេតុមានពីរហេតុល្អហេតុអាក្រក់ឥឡូវយកអំពីបច្ច័យមិញអាត្មាបានសួរហើយគេឆ្លើយមកកម្មជាគ្រឿងឆ្ងាញ់សត្វសត្វលើកឲ្យវិលក្នុងសង្សារវដ្តកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ពុំចេះចប់ព្រោះមានកម្មល្អអាក្រក់ជាបច្ច័យកម្មណាអាក្រក់នាំសត្វទៅកើតមនុស្សពេទ្យអសុរកាយបរិឆានកម្មណាល្អនាំសត្វទៅកើតមនុស្សទេវតានេះវិលហ្នឹងវិលទៅវិលមកក្នុងលោកចិនថាហ្នឹងមានចេះចប់គ្មានទីបំផុតលុះត្រាតែផ្ដាច់បងនៅកម្មលះបង់កម្មចោលអស់លះបង់កម្មទាំងអស់ទើបបានដល់ឋានភាពលះបង់កម្មគឺលះបង់ខណ្ឌបញ្ចកៈនេះនឹងចំណាំណាលះបង់កម្មគឺលះបង់នៅខណ្ឌបញ្ចកៈគឺលះបង់សេចក្តីប្រកាន់នៅក្នុងខណ្ឌបញ្ចកៈមិនជាចម្ពាក់ក្នុងរូបមិនជាចម្ពាក់ក្នុងនាមវេទនាបញ្ញាសង្ខារវិញ្ញាណមិនមានការហួងហែងមិនមានសេចក្តីប្រកាន់លះបង់បានព្រោះការឃើញខណ្ឌបញ្ចកៈជាធម្មជាតិកើតឡើងហើយរលត់ទៅវិញជាធម្មជាតិកើតឡើងហើយរលត់ទៅវិញអបកម្មលែងលែងហួងហែងលែងជាចម្ពាក់ក្នុងខ្លួនឯងលែងជាចម្ពាក់ក្នុងរូបជនដទៃលះបង់ចោលទាំងអស់លែងទឹកខណ្ឌបញ្ចកៈនៅខ្លួនក៏មិនជាប់ខណ្ឌបញ្ចកៈជនដទៃក៏មិនហួងហែងក៏មិនកាន់យកលះបង់ចោលព្រោះឃើញសត្វទាំងអស់កើតឡើងតែបែកខ្លួនដូចឃើញមិនហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបហ្នឹងស្លាប់ពេលហ្នឹងបែកធ្លាយពេលហ្នឹងអស់ហើយការចាំដឹងថានេះប្តីប្រពន្ធកូនចៅពេលហ្នឹងរលត់អស់ទៀតទៅជាក្រោយកើតឡើងថ្មីចៅរូបផ្សេងដល់បានប្តីប្តីផ្សេងប្រពន្ធផ្សេងកូនផ្សេងទៅទៀតដល់ពេលចាស់ទៅស្លាប់ទៅបោះចោលមួយសារទៅទៀតទៅកើតឡើងថ្មីចៅប្រតំណាប់ផ្សេងកូនផ្សេងប្តីផ្សេងម៉ែឪផ្សេងស្លាប់ទៅបោះចោលទៅទៀតវាអញ្ចឹងណាគឺអញ្ចឹងបញ្ញាគឺអញ្ចឹងគឺមកអត់បានតាទេដោយចំបុគ្គលមិនគាត់ដីហួងហែងទៅកាន់តាប្តីរបស់ខ្លួនឡើយប្រពន្ធកូនចៅប្រុសរបស់ខ្លួនឡើយព្រោះអីព្រោះមិនដឹងប្តីណាមួយប្រកបណាអត់ដឹងប្រកបទេមិនដឹងប្រកបដូចយើងបានប្តីថ្ងៃប្រកបទេអត់ប្រកបជួនកាលប្តីនឹងក៏យកប្រពន្ធទៀតតែមិនបានចឹងថាគឺវាទៅចាំមិនដឹងដែរយើងនាំនេះបានតែសំគ្នាមកជាមនុស្សមកជាមនុស្សលើតែកាលឡើង5នាក់ជួបគ្នាយកទាំង5ហ្មងទៅវាអត់ប្រកបបើចឹងព្រះអរិយលើឃើញចឹងបានទៅលើធំលោកលោកថាទេណាហើយខ្លួនហែកទេដែលជាមិនមិននៅណាដែរប្តីជាតិហ្នឹងក៏មិនប្រកបជាត្រូវផ្សេងទៀតដូចចឹងលែងរវល់លែងតកម្មយកកម្មជាអារម្មណ៍លែងហើយណាទៅណាមកណាណាទៅណាមកណាកើតមកខ្លួនទីស្លាប់ទៅខ្លួនទីកើតមកតាមហេតុតាមបច្ច័យស្លាប់ទៅវិញតាមហេតុតាមបច្ច័យនេះបញ្ញាឃើញចឹងដែលយើងរកថតទៅឃើញចឹងដល់ឃើញចឹងលះបង់លែងចិត្តដល់លែងចិត្តនឹងហើយគឺតែស្វាស្ដែងនៅសេចក្តីសោកសង្រេងនេះយើងក៏អស់មានការចេះចម្ពាក់អស់សេចក្តីសោកលែងណាងាប់ងាប់ទៅណាហួហួទៅណាជាជាណាឈឺឈឺណាបាត់បាត់ណានៅនៅធម្មតារបស់សត្វលោកកើតឡើងបែកលើកើតឡើងនេះណថតទៅឃើញចឹងបើចឹងលែងរវល់ហើយធម្មតាល្មមល្មមមិនមានការចេះចម្ពាក់អីច្រើននេះតែហ្នឹងណានិយាយណាដល់បានទេ នេះយើងរកខទៅឃើញអញ្ចឹងឲ្យធូរស្រាលធូរស្រាលទៅអ្វីអ្វីក្នុងលោកសុទ្ធតែមិនទៀងសុទ្ធតែជាទុក្ខសុទ្ធតែជាអនត្តាកើតឡើងតាមហេតុតាមបច្ច័យដើរតែជួបគ្នាដើរតែផ្សំគ្នាទៅតាមកម្មនៃរៀងខ្លួនដូច្នេះម្នាក់ម្នាក់កណាឃើញអញ្ចឹងទៅខំប្រឹងសាងសេចក្តីល្អថាមិនបានអញ្ចឹងព្រោះសេចក្តីល្អហ្នឹងវាជារបស់ខ្លួនខំប្រឹងសាងសេចក្តីល្អគ្មានជនណាធ្វើឲ្យយើងក្រោមពីខ្លួនយើងធ្វើទេអត់ដល់សេចក្តីល្អនឹងក្រោមទៅក្រោមទៅវាទុំវាទុកក្រោមទៅវាជាបច្ច័យនៃការបាននៅព្រះនិព្វានណាសេចក្តីល្អច្រើនទៅដល់ល្អច្រើនទៅច្រើនទៅដល់តែរកធម៌ទៅសម្រាប់ខណ្ឌតងកយបំផុតអាស្រ័យនឹងការស្ដាប់ធម៌អាស្រ័យនឹងការចម្រើនទៅក៏សម្រាប់ញាត់តទៅនឹងផុតទៅអញ្ចឹងអស់សេចក្តីប្រកាន់បាននិព្វានលែងមានខណ្ឌបញ្ចៈណាណាលែងមានពេលអ្នកមានបញ្ញាទៅបានដោះទៅបានដល់គ្មានទេនៅហ្នឹងហើយនៅជាប់ហ្នឹងហើយហើយកើតទុកហ្នឹងកើតទុកម្នាក់ឯងហ្នឹងកើតទុកទុកម្នាក់ឯងហ្នឹងដល់ដឹងធម៌ហ្នឹងបានធូរស្រាលទៅណាបញ្ញាអញ្ចឹងកាលណាឃើញតើឡើងហើយរលឹកទៅវិញធូរស្រាលអញ្ចឹងបានខំប្រឹងចម្រើនណាចម្រើនអាណាបានអីណានេះជាងធ្វើសេចក្តីល្អហើយការដែលលះបង់មកពីផ្ទះមកថ្វាយខ្លួនជាអបាសកជាបាសិកាបួសជាភិក្ខុជាសាមណេរហើយកាន់សិល10កាន់សិល8ហើយចម្រើនកម្មដ្ឋានរហូតដល់សិក្សាឃើញទោសរបស់ខណ្ឌ5អាហ្នឹងនឹងអំពើខ្លួនហើយនឹងសម្រាប់ខ្លួនហើយនៅប៉ុណ្ណឹងបានប៉ុណ្ណឹងទៅទៅទៅក្នុងលោកខាងមុខបើមិនទាន់បានទៅបានប៉ុណ្ណឹងហើយជាក្រោយទៅវាជាសុទ្ធតែសមាធិហើយនៅពេលហ្នឹងនៅតែពេលហ្នឹងឈ្មោះថាសំណាងទេសំណាងទេនេះមិនមែនអភ័ព្វទេសំណាងតាអានេះបានសំណាងព្រោះក្នុងពេលសម័យនេះព្រះពុទ្ធនៅព្រះធម៌នៅព្រះសង្ឃនៅព្រះពុទ្ធនៅតាព្រះពុទ្ធគង់នៅឡើយទេមិនទាន់អស់ទេព្រះពុទ្ធគង់នៅគ្រប់5000ឆ្នាំបានអស់ព្រោះអីព្រោះព្រះធម៌ដែលតំណាងព្រះពុទ្ធនៅសូម្បីព្រះពុទ្ធនៅក៏គង់ព្រះអង្គសម្ដែងធម៌ហ្នឹងដែរបើអញ្ចឹងព្រះអង្គត្រូវមកទៀនទៅលោកទុកធម៌ឲ្យទេទុកសម្ដីទុកសំនៀននៅអញ្ចឹងព្រះអង្គមិនទាន់បរិបទានអស់ទេបាត់ទៅទៅរូបឆោមរីឯមានធម៌នៅណាណាព្រះធម៌ទេសនានៅទាំងអស់អញ្ចឹងយើងបានកើតជុកកពីបត្រៃទៅដល់ពីនៅកសោតអភិខមបានកើតជុកកពីនឹងទាំងអស់ហើយកពីទៅសពថ្ងៃសពតែប្រែជាភាសាខ្មែរទាំងអស់នេះសំណាងជាលោកតាអាយុខ្លីតាមសំណាងជំនាន់នឹងមនុស្សយើងអាយុបាន100ជាងតិចណាបានជាងបាន80 70ហ្នឹងទៅអស់សំណាងហើយបានស្ដាប់ធម៌បានប្រតិបត្តិធម៌អង្គុយធ្វើកម្មដ្ឋានទាំងយប់ទាំងថ្ងៃណែនឹងហើយសំណាងណាណាអញ្ចឹងជាមិនអាចទៅនិព្វានបានទេថាបានណាទៅបានទៅតាមណាទៅទៅតាមនឹងតែចិត្តលែងជាប់ខណ្ឌបញ្ចកៈនិព្វានហើយនិព្វាននៅត្រង់ហ្នឹងនៅត្រង់ចិត្តលែងជាប់ជំពាក់នៅខណ្ឌបញ្ចកៈអញ្ចឹងអាចទៅនិព្វានបានព្រោះព្រះធម៌នៅទាំងអស់អញ្ចឹងឈ្មោះថានៅក្នុងពេលនេះគឺយើងបានកើតនៅក្នុងប្រទេសដ៏សំគួរណាប្រទេសមានធម៌មានន័យជាប្រទេសកម្ពុជាយើងណាហើយនៅតែមិនបានគិតយល់ថាអភ័ព្វនាំគ្នាទៅស្វែងរកនគរប្រកបដោយខណ្ឌបញ្ចកៈណាទៅចេញពីប្រទេសកម្ពុជារបស់ខ្លួនកន្លែងគោរពប្រតិបត្តិធម៌ហើយធ្វើដំណើរទៅកាន់ប្រទេសដទៃដែលមានត្រឹមតែបំរើបញ្ហាទៅក្រមសបោនេះសបោស៊ីសបោដេកសបោផឹកដល់លាកវាលែងអស់ស៊ីវាលែងអស់ដេកវាលែងអស់ផឹកវាលែងអស់តើធ្វើអីទៀតអត់ដល់ស្លាប់ទៅបានអីទៅនិយាយមកដល់និយាយហ្នឹងនិយាយលេខចាំលេខចាំទៅបរទេសអត់លេខចាំទៅអីអីដល់ថ្ងៃស្លាប់ហ្នឹងអាស៊ីអាជាអាស្លឹកហ្នឹងវាបោះតទៅអស់ហ្នឹងសួរតែស្លាប់ទៅបានអីទៅបើមិនបានសាងកុសលហ៎អញ្ចឹងខុសអីទេតែមិនសោយផលតែមិនបានសាងហេតុតែនេះសោយផលស្រួលក្នុងបច្ចុប្បន្នតែមិនបានសាងហេតុទៅក្នុងអនាគតទេបើចឹងអញទៅទីនៅស្រុកខ្មែរហ្នឹងហើយព្រោះនៅស្រុកខ្មែរហ្នឹង ហើយចុះកើតទុកអត់ឃ្លានវាខុសត្រូវថាត្រូវទៀតបើកុំតែកើតទុកប៉ុណ្ណឹងក៏ឲ្យធំឃើញដែរអញ្ចឹងហ៎ណាឲ្យធំឃើញបើកុំកើតទុកប៉ុណ្ណឹងនៅយើងក៏ដល់ទៀតនឹងការលំបាកការឈឺការព្រួយចិត្តការលំបាកសំគ្រប់ទៅវាឃើញទុកដល់ឃើញទុកតាំងដល់ខំប្រឹងអង្គុយកម្មដ្ឋានហើយរកទីពឹងអើយទៅចាំណាស់វិញមកយើងថោធអញ្ចឹងចាត់ជាអធមឬក៏ចាត់ជាតំណាងណាតំណាងនៃអធមមើលណែចាត់ជាតំណាងណាតំណាងណាតំណាងព្រួយព្រោះគឺសម័យល្អណាស់គឺមួយប្រទេសកម្ពុជាយើងមានមហាក្សត្រមានសម្ដេចព្រះសង្ឃរាជទាំងពីរគណៈមានមន្ត្រីសង្ឃមានការកសង្ឃមានភិក្ខុមានសមណេរមានពេញនគរចេះតិចចេះច្រើនអាចសម្ដែងធម៌ពន្យល់ខដឹកនាំយើងទាំងអស់គ្នាបានណាទី1ណាហើយបើទៅប្រទេសអាមេរិកតាមប្រទេសបារាំងចេះវិញហើយសួរទៅលើហើយរាប់រយគីឡូបានឃើញវត្តមួយអើយខ្មោចមានគ្រូកម្មដ្ឋានម្នាក់នៅក្នុងសបាយអីព្រោះស៊ីស្អាតទៅនេះឡើងឃ្លានទៀតដែរហើយបើទៅប៉ះប្រទេសបារាំងខេត្តព្រះកតទៅអង្គុយកម្មដ្ឋាននឹងស្រួលទេអូតើម៉ាស៊ីនឃើញដាក់តើរពាក់អាវឲ្យអ៊ំសាំអើក៏បានណាស់ហើយណាអញ្ចឹងកើសំណាងកុំអត់តខ្មែរណាយើងណាហ្នឹងហើយអាត្មាអត់តខ្មែរទេអាត្មានៅឃើញតែប្រទេសកម្ពុជាមិនបានឋានសួគ៌ក្នុងលោកទៅតែបានឋានសួគ៌ក្នុងបច្ចុប្បន្នតាមផ្លូវចិត្តនៅបានទៅទៀននៅនឹងហ្មងខ្ជិលជឿកល្យានទៀតនៅបានកើតចំប្រទេសហើយនៅជាសំណាងនៅទៀតតើសំណាងក្រលងាតាមមានសុខភាពមានដៃមានជើងមានអវយវៈអាចមកអង្គុយខទៅបាន។